អរុណសួស្តីកូនកូនសំណាប់ដួងហារតីកូនកូនមេទឹក10មេទឹក100មេគីឡូថ្ងៃនេះគឺជាថ្ងៃពុធទី11ខែ3ឆ្នាំ2026កូនកូននឹងទទួលបាននៅតម្រុយប្រចាំថ្ងៃដែលម៉ែធ្វើយ៉ាងសម្រិតសម្រាំងសម្រាប់ចែកជូនកូនកូននៅក្នុងថ្ងៃនេះនៅលេខដែលមានភាគរយខ្ពស់ខ្ពស់លេខល្អល្អលេខចាក់ចំថ្ងៃចំណេញលុយលៀបចំណេញលុយហេងគ្រប់គ្រប់គ្នាអាចារ្យដោយសារយើងមានក្បួនចឹងគឺជាក្បួនដែលគេប្រើប្រាស់ក្នុងការគណនាលេខឆ្នោតហើយក៏ជាក្បួនដែលគេយកទៅចងក្នុងប្រព័ន្ធឆ្នោតចេញដូចគ្នាចាបើសិនជាក្បួនអ្នកចាក់ផ្សេងក្បួនឆ្នោតចេញផ្សេងអានឹងចាក់ទៅយើងអត់ដឹងថាលេខត្រូវចេញបន្ទាប់មកទៀតជាលេខអីយើងអត់ដឹងទេប៉ុន្តែដោយសារក្បួនដូចគ្នានឹងហើយដែលធ្វើឲ្យយើងអាចដឹងថាលេខចេញបន្ទាប់ជាលេខអ្វីណាជាលេខដែលមានភាគរយខ្ពស់ខ្ពស់លេខល្អល្អហ្នឹងជាលេខអ្វីហើយកូនកូនដែលអាសាភ្លេចណាភ្លេចលេខម៉ែដូចផ្ដាំឲ្យផ្ដាំទាថាងគាត់ត្រាទុកទៅកូនឲ្យយើងឃើញកលេខទៅចាំអញ្ចឹងម៉ែដឹងថាអ្នកដែលចាក់ឆ្នោតត្រូវញឹកគឺជាគ្រូឆ្នោតព្រោះគាត់ដឹងថាឆ្នោតលេខហ្នឹងត្រូវចេញអញ្ចឹងចាំអូតូម៉ាទិកនៅក្នុងខួរក្បាលដល់យើងអ្នកអត់ចេះក្បួនក្បួនជើងនឹងហើយដែលយើងមកពឹងគ្រូឆ្នោតហើយយើងឧស្សាហ៍ភ្លេចយើងកត់ត្រាទុកទៅចេញក៏ឃើញចូលក៏ឃើញធ្វើឲ្យយើងចាំចាហើយកូនកូនដែលចង់ចូលជាសមាជិកគឺ7ថ្ងៃ50000 15ថ្ងៃ80000មួយខែពេញបឹបគឺ150,000កូនកូនចង់បានលេខចុចមេដៃឬក៏ពាក្យសុំលេខមកមកឃើញភ្លាមផ្ញើឲ្យផ្លែតកូនចាក់ផ្លាច់បានលុយភ្លឹបតែម្ដងហើយកូនកូនកុំភ្លេចជួយ like ជួយ share ម៉ែផងដើម្បីម៉ែមាន power point ក្នុងការធ្វើលេខល្អល្អចែកជូនកូនជារៀងរាល់ថ្ងៃឲ្យព្រលឹងសប្បាយចិត្តហោះស៊ីព្រលឹតពេលព្រឹកព្រលឹមណាពៅព្រលឹងជូនពោកូនកូនឲ្យលុយចូលងាយងាយស្រួលស្រួលច្រើនច្រើនគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនថាកូនរវល់លក់ដូរវក់វីញាប់ដៃញាប់ជើងកូនធ្វើការណាមមាញឹកអត់មានពេលវេលាសំបីតែមើលតម្រុយប្រចាំថ្ងៃរបស់ម៉ែចូលបន្ទប់ទឹកផ្លែតបិទសំឡេងបន្តិចហើយចុចមើលគាត់ត្រានៅលើបាតដៃនៅជានៅលេខដែលមកឲ្យប្រចាំថ្ងៃរួចហើយចេញមកវិញចាប់ដៃមេប៉ៅស៊ីងស៊ុងឲ្យមេកន្ត្រៃយើងលាទៅទៅដល់ឃើញលេខនៅបាតដៃមេក៏ឃើញដែរអូតម្រុយប្រចាំថ្ងៃគឺលេខហ្នឹងអូ OK bye bye ទៅធ្វើការ អើយជូនពរឲ្យកូនកូនធ្វើការនៅកន្លែងធ្វើការណាឲ្យឲ្យមានភាពស្អិតរមួតដូចស្ករតាំងម៉ែរវាងមេហើយនិងកូនដើម្បីមានភាពកក់ក្ដៅដើម្បីបង្កើនគុណភាពនៃការងារកាត់រឹតតែប្រសើរទៀតហើយការងារក៏រីកចម្រើនលូតលាស់លូតលូតលាស់ត្រគុំត្រកាយបែកគុំបែកកូនដូចអឺគោស្លឹកគ្រៃអញ្ចឹងណាកូនដូចដើមស្លឹកគ្រៃអញ្ចឹងណាមែនកន្លែងធ្វើការបើសិនជាមេនិងកូនមានភាពស្និទ្ធស្នាលគ្នាកូនកូនមកធ្វើការដោយកក់ក្ដៅហើយចេញសមត្ថភាពអស់អស់លេងប្រឹងទាំងយប់ប្រឹងទាំងថ្ងៃហ្មងណាដោយវីដេអូម្នាក់នោះវាយកូនខឹងប្តីស្ដាប់មេជាងស្ដាប់ប្រពន្ធតាមពិតអាប្តីស្ដាប់អឺមេអញ្ចឹងល្អហ្នឹងបានន័យថាគាត់ចាប់ដើមយល់ការងារយល់ process ហ្នឹងច្បាស់យល់ពីគម្រោងហ្នឹងហើយអញ្ចឹងគាត់ចង់ឲ្យមានភាពស៊ីជម្រៅទៅគាត់ត្រូវតែស្ដាប់ផ្ទៀងផ្ទាត់ដើម្បីអីដើម្បីឲ្យការងារគាត់ស្រួលយល់ស្រួលអនុវត្តអញ្ចឹងទៅរីករាយនឹងការងារអញ្ចឹងទៅមានកម្លាំងមានកំហែងមុខស្រស់បោះមកជួបជុំកូនចៅវិញក៏ស្រស់បោះតាមនឹងទៀតចាព្រោះបើសិនជាការងារយើងអត់យល់ណាយើងអត់ច្បាស់ពីមេទេមេនិងកូនអត់មានភាពកក់ក្ដៅនឹងគ្នាទេអត់បញ្ចេញឲ្យច្បាស់លាស់ណាធ្វើក៏ធ្វើលុំលុំចឹងទៅឲ្យធ្វើអានេះតាមពិតទៅនៅពវៀងអីចឹងអាហ្នឹងងាប់ប្តីហ្មងងាប់ប្តីមកវិញទាត់ទាត់ពុនទាត់កូនហ្មងអញ្ចឹងតាមពិតរីករាយនៅកន្លែងការងារវាធ្វើឲ្យជីវិតរីករាយនៅជីវិតនៅផ្ទះហើយនេះអត់ជីវិតនៅការងាររីករាយទៅខឹងចំណែនប្តីថាប្តីរីករាយស្ដាប់តមេអាពុនទាត់ធាក់កូនថតវីដេអូបង្ហោះទៀតអូយគេធ្វើជីវិតនេះជីវិតនេះត្រូវការអឺត្រូវការផ្លូវចិត្តឲ្យរឹងមាំឲ្យច្រើនគ្រប់ជ្រុងជ្រោយក៏តែអត់រឹងមាំទេអត់មានភាពអ្វីជាលើកទឹកចិត្តគ្នាទៅវិញទៅមកទេហ្នឹងសង្គមនេះពិបាករស់នៅចាបាក់រស់នៅចឹងឯងចឹងមកគេថាទៅភ្លើងឆេះកាលឆេះអីទៅដល់ពពុទ្ធទី5ត្រង់ត្រាស់មកទៀតរំផែនដីក៏កើតសារដើមវិញទៀតមានទឹកមានភ្លើងមានខ្យល់មនុស្សកើតវិញចាប់ផ្ដើមសារថ្មីវិញទាំងអស់ចាប់ផ្ដើម អឺមនុស្សបង្កើត YouTube បង្កើត Facebook បង្កើតអីសារដើមវិញទេអូគឺទៅជីវិតនេះរញ៉េរញ៉ៃណាស់កូនអើយត្រាស់ដឹងចូលព្រះនិព្វានទាំងអស់ស្ងប់ស្ងាត់ជីវិតស្រកស្រួលនឹងទៅចាហើយជូនពរកូនកូនណាលុយចូលងាយងាយស្រួលស្រួលគ្រប់ពេលវេលាគ្រប់ទីកន្លែង bye bye.